ចេះសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាសូមអបអរសាទរអាយ៉ាស្ងាត់ស្ងាត់នាយក្រឹមនិងអ្នកនាងស្រីលៀបធ្វើពិធីឡើងគេហដ្ឋានថ្មីបាត់ចាស់គ្រប់គ្នាពិតជាដឹងហើយថានាយក្រឹមនិងតារាកំ្លែងអ្នកនាងស្រីលៀប មានកូនផ្លោះស្រីដកគួរឲ្យស្រឡាញ់មានឈ្មោះលីណានិងលីសាហើយកន្លងទៅស្រីលៀបដែលត្រូវជាភរិយានៃក្រឹមតែងតែបង្ហោះរូបភាពនិងវីដេអូបង្ហាញពីសកម្មភាពកូនផ្លោះស្រីរបស់ខ្លួនមិនដែលដាច់ឡើយចំណែកនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021 គ្រប់គ្នាមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញនាយក្រឹមនិងស្រីលៀបបានធ្វើពិធីឡើងគេហដ្ឋានថ្មីរបស់ខ្លួនបាត់ក្នុងនោះគេឃើញវេស្បុកមួយឈ្មោះសម្រេចប្រាថ្នាសំអាងការបានបង្ហោះរូបភាពជាច្រើនសន្លឹកនៃពិធីនេះរួចប្រាប់យ៉ាងខ្លីថាសិរីសួស្តីពិធីឡើងគេហដ្ឋានថ្មី របស់លោកពូក្រឹមនិងអ្នកនាងស្រីលៀបមានវេស្បុកមួយទៀតឈ្មោះលោកអាចារ្យសុនពៅបានបញ្ជាក់បន្ថែមថាទី11ខែ11 2021កម្មវិធីឡើងផ្ទះពូក្រឹមនៅបរិយអូគីដេអរគុណបងសំអាងការសម្រេចប្រាថ្នា ដែលតែងតែផ្ដល់ការងារឲ្យប្អូនសូមអរគុណបងសំអាងការហេងហេងបងឃើញបែបនេះគ្រប់គ្នាចូលខមមិនព្រាបថាខ្ញុំសូមជូនពរឲ្យម្ចាស់កេហដ្ឋានថ្មីសូមរកទទួលទានមានបានរឹតតែសុខសុភមង្គលជោគជ័យគ្រប់ការងារភារកិច្ចហេងហេងអូនលៀប នឹងនៅមានពាក្យអបអរសាទរនិងជូនពរជាច្រើនទៀតចំពោះនៃក្រុមនិងស្រីលៀបក្នុងថ្ងៃដ៏ល្អចូលនៅផ្ទះថ្មីនេះចា៎ហើយអត្ថបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា